ខ្ញុំបាទសូមអនុញ្ញាតបងកាយគ្រប់ជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាប្រិមិត្តនិងពុកម៉ែបងប្អូនទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះយើងវិលមកជួបគ្នាសាជាថ្មីម្ដងទៀតហើយតាមការសន្យារបស់ខ្ញុំបាទថានឹងលើកយកនៅព័ត៌មានថ្មីថ្មីមកជំរាបជូនដល់ប្រិមិត្តបានជ្រាបអញ្ចឹងសម្រាប់វេលានេះសូមប្រិមិត្តទាំងអស់តាមដានស្ដាប់និងទស្សនារូបភាពក៏ដូចជាស្ដាប់នៅខ្លឹមសារលម្អិតនៃពិធីសម្ពោធផលិតកម្មរៀមក្នុងនោះដែរក៏មានពិធីស្វាគមន៍តារាចម្រៀងមានសុខសុភាបាទគឺកម្មវិធីនេះមើលទៅអធិកធម៌មែនទែនប្រិមិត្តចឹងសូមតាមដានទាំងអស់គ្នាតែម្ដងប្រិមិត្តជាទីមេត្រីបាទបងប្អូនយើងច្រើនបាទពិតជាជ្រាបរួចមកហើយកាលពីថ្ងៃទី9ខែមិថុនាបាទឆ្នាំ2020កន្លងទៅដែលតារាចម្រៀងដែលមានសម្លេងផ្អែមស្រទន់គឺមានសុខសុភាដែលបានប្រកាសនៅដំណឹងមួយដល់គូអភ្យាផ្អើលយ៉ាងខ្លាំងថារូបគាត់នឹងបានចាក់ចេញពីផលិតកម្មថោនហើយបាទបាទប្រិមត្តជាទីមិត្តស្រីស្រាប់តែមកដល់ថ្ងៃទី2ខែកុម្ភៈឆ្នាំ2021កន្លងទៅថ្មីថ្មីនេះមានសុខសុភាក៏មានដំណឹងល្អមួយទៀតបាទសម្រាប់ឲ្យអ្នកគ្រប់គ្រងរបស់ខ្លួនដោយប្រកាសជាផ្លូវការថាបាទបងប្អូនអ្នកគ្រប់គ្រងជាទីគោរពស្រឡាញ់បាទថ្ងៃនេះនាងខ្ញុំសូមប្រកាសនៅចំងល់បាទរបស់បងប្អូនថាតើនាងខ្ញុំនឹងចូលនៅក្នុងផលិតកម្មណាដើម្បីកុំឲ្យបងប្អូនទាំងអស់មានការងឿងឆ្ងល់អញ្ចឹងនាងខ្ញុំមានសុខសុភាសូមបញ្ជាក់ថានាងខ្ញុំសម្រាប់ចូលផលិតកម្មរៀមជាផ្លូវការហើយបាទនេះជាការប្រកាសកន្លងមកដូចខ្ញុំបាទបានជម្រាបជូនប្រិមិត្តកាលពីសប្តាហ៍មុនអញ្ចឹងប្រិមិត្តបាទប្រិមិត្តជាទីមេត្រីហើយប្រតិការស្វាគមន៍វត្តមានរបស់មានសុខសុភានឹងធ្វើឡើងនៅថ្ងៃទី19ខែកុម្ភៈនៅឯ The Premier Center San Sok បាទហើយក៏ជាថ្ងៃដែលរូបនាងខ្ញុំនឹងបង្ហាញក៏ដូចជាច្រៀងនូវចម្រៀងមួយបទថ្មីរបស់នាងខ្ញុំឲ្យប្រិមិត្តបានទេសនានិងស្ដាប់នៅក្នុងពិធីនោះផងដែរនេះគឺជាការប្រកាសបាទរបស់កញ្ញាមានសុខសុភាកាលពីកន្លងទៅបាទបាទគាត់ប្រកាសថាអញ្ចឹងកាលពីថ្ងៃទី2ខែកុម្ភៈនោះបាទឥឡូវមិនយូរទេប្រិមិត្តបាទបងប្អូនទាំងអស់ដែលរង់ចាំទស្សនានៅព្រឹត្តិការណ៍សម្ពោធផលិតកម្មរៀមបានចូលមកដល់ហើយគឺនៅថ្ងៃទី19ខែកុម្ភៈឆ្នាំ2021នេះតែម្ដងដែលបងប្អូនប្រកាសជាទស្សនាទៅគឺថាជក់ចិត្តហើយបាទអញ្ចឹងអ្វីដែលពីសុខភាពបានត្រៀមជាផ្លូវការនៃការសម្ដែងអស្ចារ្យនៅក្នុងកម្មវិធីនោះសម្រាប់ចែកជូនបងប្អូនអ្នកគាំទ្រទស្សនាជាចំណងដៃអនុស្សាវរីយ៍ក៏មិនអាចបំភ្លេចបាននោះបាទសម្រាប់មានសុខសុភាក៏ដូចជាអ្នកគាំទ្រទាំងអស់បាទឥឡូវឈានចូលមកដល់ហើយប្រិមិត្តដូចដែលបានការសន្យាពីថ្ងៃមុនអញ្ចឹងបាទទីបំផុតប្រតិការហ្នឹងគឺថាបើកសម្ពោធបាទផលិតកម្មរៀមនៅថ្ងៃនេះតែម្ដងគឺក៏មានការស្វាគមន៍តារាចម្រៀងមានសុខសុភាគឺថាបានចាប់ផ្ដើមនៅថ្ងៃទី19ខែកុម្ភៈឆ្នាំ2021នេះហើយដោយមានការរៀបចំឡើងបាទនៅឯគេហៅថា The Premier San Sok បាទគឺមើលទៅពិតជាអធិកធមបាទខ្លាំងណាស់ប្រិមិត្តបាទព្រមទាំងមានការចូលរួមពីសំណាក់ភ្ញៀវកិត្តិយសនិងអ្នកកសែតជាច្រើនផងដែរបាទអញ្ចឹងប្រិមិត្តជាហើយក៏ដូចជាបានទស្សនានូវរូបភាពដែលគ្រប់ច្បាប់បានបង្ហាញអំបញ្មិញបាទនូវទស្សនវិជ្ជារួមបាទក៏ដូចជាខ្លឹមសាររំអិតផងដែរបាទនេះបង្ហាញឲ្យឃើញថាវិស័យសិល្បៈរបស់យើងកំពុងតែឈានទៅមុខយ៉ាងខ្លាំងហើយក្នុងនោះក៏មានការប្រកួតប្រជែងគ្នាដើម្បីបង្ហាញស្នាដៃពីផលិតកម្មមួយទៅផលិតកម្មមួយបាទបងប្អូនវិរៈសិល្បកររបស់យើងលោកគ្រូអ្នកគ្រូបាទក៏ដូចជាវិរៈសិល្បករទាំងចាស់ទាំងថ្មីក៏កំពុងតែបញ្ចេញនូវទេពកោសល្យបាទយ៉ាងប៉ិនប្រសប់បាទដើម្បីបង្ហាញក៏ដូចជាបំរើជូនឲ្យប្រិមិត្តបានជ្រាបផងដែរថាបច្ចុប្បន្នវិស័យសិល្បៈកំពុងតែរីកដុះដាលនិងចម្រុងចម្រើនទៅមុខខ្លាំងណាស់ប្រិមិត្តបាទហើយក៏មានការផ្លាស់ផលិតកម្មមួយទៅផលិតកម្មមួយរបស់តារាចម្រៀងយើងដែលថាផ្លាស់ពីមួយទៅមួយនោះដោយសារតែគាត់ផុតកុងត្រាបាទផុតកុងត្រាផលិតកម្មមួយគាត់
ទៅបំរើការនៅផលិតកម្មមួយទៀតបានមិនថ្មីទេប្រិមិត្តបាទផលិតកម្មណាក៏វិស័យសិល្បៈដែរគំថាគ្រប់ផលិតកម្មនឹងបង្ហាញនៅស្នាដៃរៀងៗខ្លួនដើម្បីបំរើទស្សនវិជ្ជារបស់យើងបន្តទៀតបាទនេះជាព័ត៌មានមួយដែលជំរាបជូនប្រិមិត្តបានជ្រាបហើយគំថាបងប្អូនយើងយល់ជាហើយក៏សូមអបអរសាទរនៅផលិតកម្មរៀមក៏ដូចជាអបអរសាទរដល់មានសុខភាពផងដែរដែលជាជាងចូលនៅក្នុងផលិតកម្មរៀមថ្មីស្លាងនេះបាទសង្កេតថាទាំងផលិតកម្មទាំងតារាចម្រៀងនឹងខិតខំប្រឹងប្រែងបាទស្វែងរកនៅបទចម្រៀងថ្មីថ្មីក៏ដូចទៀបកសលថ្មីថ្មីបាទមកជម្រាបជូនក៏ដូចជាបង្ហាញជូនឲ្យមហាជនរបស់យើងបានជៀបនៅក្នុងសិល្បៈបាទអគុណដល់ប្រិមិត្តដែលខំតាមដានទស្សនារូបភាពនិងស្ដាប់នៅក្នុងសាលំអិតតាំងពីដើមរហូតដល់ចប់បាទគ្រប់ជូនពរបងប្អូនជួបផ្ទះសុខចម្រើនទាំងអស់គ្នាបាទជាពិសេសគឺមានសុខសន្តិភាពនៅក្នុងការធ្វើដំណើរទីជិតឆ្ងាយបើកុំភ្លេចគ្រប់ច្បាប់ទាំងអស់គ្នាហើយបើបងប្អូនបើកបោះកុំហូបគ្រឿងចង្វឹងបាទហើយបើស្រវឹងសូមប្រិមិត្តបាទគឺថាកុំបើកបោះបាទបាទមួយវិញទៀតសូមប្រិមិត្តដែលមិនទាន់បានចុច Subscribe ជួយចុច Subscribe និងចុចសញ្ញារូបកណ្ដាលម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីថ្មីពីរូបចម្បត្តិជារាល់ថ្ងៃផងដែរបាទរាល់កំហុសឆ្គងដែលខ្ញុំបាទកើតមានដោយអចេតនាកន្លែងណាក៏សូមប្រិមិត្តខន្តីនឹងចូលរួមជាមតិបាល់ខ្ញុំបាទទទួលយកមកកែលម្អដល់ក្តីរីករាយសម្រាប់ពេលនេះខ្ញុំបាទសូមលំអរកាយគ្រប់លាត្រឹមនេះសន្យាថាវិលមកជួបពីក្រោយដោយនាំយកនូវព័ត៌មានថ្មីថ្មីមកជម្រាបជូនបន្ថែមទៀតបាទសូមអរគុណបាទ